ច្នេះមនុស្សលោកក៏បានធូរចិត្តហើយមានសេចក្តីសប្បាយច្រើនលើកមុនពួកមូសក៏ប្រជុំគ្នាសើចជាថ្មីទៀតថាឥឡូវមនុស្សលោកគេធ្វើបាបយើងខ្លាំងណាស់គេទះគេវាយយើងហើយគេនឹងសម្លាប់យើងឲ្យអស់ពូជយើងពុំអាចខំមនុស្សលោកបានទៀតឡើយហេតុដូច្នេះត្រូវយើងនាំគ្នាទៅរកព្រះឥសូរម្ដងទៀតដើម្បីសុំព្រះអង្គធ្វើមាត់យើងឲ្យស្រួចដូចម្ជុលដើម្បីយើងអាចខំមនុស្សលោកបានឆាប់រហ័សកុំឲ្យមនុស្សលោកដឹងថាយើងខំគេកាលជំនុំបានមូលមតិជាឯកច្ឆន្ទៈទេពសត្វមូសបបួលគ្នាហើយទៅកាន់ស្ថានសួគ៌លុះទៅដល់ក្រោយពីបានគំនាបគប់គួរព្រះឥសូរហើយសត្វមូសក៏ទូលសុំព្រះឥសូរឲ្យធ្វើមាត់ខ្លួនឲ្យតូចៗដើម្បីស្រួលខំមនុស្សលោកព្រះឥសូរក៏ទ្រង់ឆ្លើយតបមកវិញថាណែម៉ូសមាត់ដែលយើងបានធ្វើឲ្យអ្នកឯងនេះវាស្រួយ